អាជ្ញាធរខេត្តនិងមន្ត្រីពាក់ព័ន្ធបើកកិច្ចប្រជុំដាក់ធានការទប់ស្កាត់ការហាមឃាត់ធ្វើភ្នោឬម៉ងសពបញ្ចុះសពនៅលើភ្នំស្វាយនិងភ្នំដតីទៀតនៅក្នុងក្រុងសិរីសោភ័ណ្ឌតំបន់ទេសចរនេះតំបន់សិរីសោភ័ណ្ឌសិតបាវាទៅជាតំបន់ភ្នំនោះទៅជាកន្លែងកប់សពចា៎បាទនៅឯបន្ទាយមានជ័យឯណោះបាទលោកលីសេរីអភិបាលរងខេត្តបន្ទាយមានជ័យនិងមន្ត្រីពាក់ព័ន្ធបើកកិច្ចប្រជុំដាក់វិធានការទប់ស្កាត់ហាមឃាត់ការធ្វើភ្នោឬម៉ងបញ្ចុះសពនៅលើភ្នំស្វាយនិងភ្នំដតីទៀតនៅក្រុងសិរីសោភ័ណ្ឌដែលបើកធ្វើកិច្ចប្រជុំនៅព្រឹកថ្ងៃទី14ខែសីហាឆ្នាំ2018នៅសាលប្រជុំសាលាខេត្តបាទក្នុងព្រឹកថ្ងៃទី14ខែសីហាឆ្នាំ2018កន្លងទៅនោះលោកបានប្រជុំដាក់គោលដៅទី1ធ្វើឲ្យមានសោភ័ណភាពស្រស់ស្អាតសម្រាប់បម្រើជាប្រជាពលរដ្ឋទូទៅលំហែកាយនិងសម្រាប់ជាកន្លែងបងប្អូនជាពលរដ្ឋហាត់ប្រាណបាទដើម្បីសុខភាពបាទជារៀងរាល់ថ្ងៃផងដែរហើយគោលដៅទី2ទីតាំងលើកំពូលភ្នំស្វាយបាទក្នុងសិរីសោភ័ណ្ឌមានបងប្អូនជាប្រវត្តិក៏ចូលចិត្តដើរហាត់ប្រាណនាំគ្នាដើរឡើងទៅលើកំពូលភ្នំលក្ខណៈហាត់ប្រាណនឹងទេសចរផងពីព្រោះលើកំពូលភ្នំមើលឃើញទិដ្ឋភាពរួមទូទៅក្នុងក្រុងសិរីសោភ័ណ្ឌទាំងមូលនៅពេលព្រឹកនិងល្ងាចជាពិសេសរៀងរាល់ថ្ងៃមិនថាមកប្រហែលទេបាទអាចដើរឡើងទៅមើលមកវិញមកឃើញទីក្រុងឃើញស្រូវស្រែទៅមានសោភ័ណភាពស្អាតល្អហ្នឹងហើយដែលបរិស្ថានល្អដែលនៅលើកំពូលភ្នំហ្នឹងមើលមកឃើញខាងក្រោមប៉ុន្តែវាបញ្ហាប្រឈមគឺនៅលើកំពូលភ្នំបាទទាំងពីរហ្នឹងបច្ចុប្បន្នមានការសាងសង់ភ្នោឬក៏បញ្ចុះសពជាច្រើនហើយជាពិសេសភ្នំស្វាយហ្នឹងបាទកំពុងតែមានថែមការបោះបង្គោលត្រៀមធ្វើការសាងសង់ជាបន្តទៀតផងដែរដែលធ្វើឲ្យប៉ះពាល់ដល់សោភ័ណភាពភ្នំហ្នឹងអាណានឹងការវិវត្តនានារបស់ខេត្តនេះពេលខាងមុខបាទ